ហើយបាទសួស្តីអ្នកគ្នាស្វាគមន៍មកកាន់ Channel កំណត់ For You អូខេនៅថ្ងៃនេះដែរគឺខ្ញុំមានព័ត៌មានថ្មីទៀតហើយជាមួយនឹងព័ត៌មានតាក់ទងទៅនឹងបច្ចេកវិទ្យាទូរស័ព្ទដៃបាទហើយនៅថ្ងៃនេះផងដែរគឺខ្ញុំសូមលើកយកនៅបច្ចេកវិទ្យានៅក្រុមហ៊ុនទូរស័ព្ទដៃ VIVO អូខេកាលពីពេលថ្មីៗនេះដែរបាទតាមរយៈគណនីបណ្ដាញសង្គម Weibo បាទរបស់កម្ពុជាអ្នកចែកចាយព័ត៌មានបៃតងលាយដល់ល្បីល្បាញឈ្មោះថា Digital Chat Station គឺយើងបានប្រទះឃើញរូបភាពបៃតងលាយជាច្រើនសន្លឹកផងដែរដែលបានបង្ហាញឲ្យយើងដឹងថានៅក្នុងពេលបច្ចុប្បន្ននេះក្រុមហ៊ុន VIVO គឺប្រហែលជាកំពុងតែសងំនៅការសិក្សាទៅលើផ្នែកកាមេរ៉ាមុខដែលអាចដាក់ដកបាន ដែលទុកសម្រាប់ប្រើប្រាស់ជាមួយនឹងទូរស័ព្ទឆ្លាតចំនួនចុងក្រោយៗរបស់ខ្លួនផងដែរដោយឡែកក្នុងអំឡុងពេលថ្មីៗនេះផងដែរតាមរយៈបណ្ដាញសង្គម Weibo ដដែល VIVO បានបញ្ជាឲ្យមហាជនបានដឹងថាពួកគេពិតជាកំពុងតែសិក្សាស្រាវជ្រាវទៅលើផ្នែកកាមេរ៉ាខាងមុខដែលអាចដោះដាក់បានទុកសម្រាប់ប្រើប្រាស់ជាមួយនឹងទូរស័ព្ទឆ្លាតរបស់ខ្លួនចំនួនក្រោយៗពិតមែន លើពីនេះទៅទៀតនោះ VIVO ក៏បានបង្ហាញជាមួយនឹង VIVO IFEA អូខេតោះនេះគឺខ្ញុំសូមហៅជាអក្សរធំដោយសារខ្ញុំអត់ដឹងថាត្រូវហៅបែបណាទេ អូខេ VIVO IFEA ដែលមានកាមេរ៉ាមុខជាប្រភេទ top up ហើយអាចដោះដាក់បានថែមទៀតផងតាមរយៈវីដេអូដែល VIVO បានបង្ហោះនឹងក៏អាចបង្ហាញឲ្យយើងបានដឹងថាបើទោះបីជាបង្គោលកាមេរ៉ាខាងមុខមិនស្ថិតនៅជាប់ជាមួយនឹងទូរស័ព្ទ VIVO IFEA នេះក៏ដោយក៏យើងអាចបញ្ជាថតរូបបានជាមួយនឹងថតវីដេអូបានផងដែរ អូខេមិនតែប៉ុណ្ណោះទេអ្នកទាំងអស់គ្នាវាក៏បានបង្ហាញថាបង្គោលកាមេរ៉ាមុខដែលអាចដោះដាក់បាននេះក៏មានសមត្ថភាពអាចសម្គាល់បញ្ជាដោយប្រើប្រាស់សំឡេងបានផងដែរក៏ដូចជាការលូតសារជាដំណឹងទៅដល់អ្នកដែលប្រើប្រាស់នៅពេលដែលពួកគេដើរទៅឆ្ងាយពីកាមេរ៉ារបស់ខ្លួនតាមរយៈវីដេអូដែល VIVO បានលើកបង្ហាញឲ្យយើងនេះក៏បានបញ្ជាក់ឲ្យយើងដឹងបន្ថែមទៀតថា VIVO ក៏បានសិក្សាទៅលើ accessory សម្រាប់ប្រើជាមួយនឹងកាមេរ៉ាមុខដែលអាចដោះដាក់បាននេះផងដែរអូខេហើយខ្ញុំក៏សូមបញ្ជាក់ផងដែរថាព័ត៌មាននេះគ្រាន់តែជាព័ត៌មានបៃតងលាយតែប៉ុណ្ណោះហើយយើងមិនទាន់ដឹងច្បាស់ទេថាតើនៅពេលណានោះទើប VIVO អាចយកបច្ចេកវិទ្យាមួយនេះទៅបំពាក់ទៅលើទូរស័ព្ទឆ្លាតៗទូទៅរបស់ខ្លួនជាផ្លូវការនោះទេអូខេប្រសិនបើជាអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូរបស់ខ្ញុំសូមអ្នកទាំងអស់គ្នាកុំភ្លេចចុច like ចុច share ចុច subscribe និងដាក់កណ្ដាងឲ្យខ្ញុំម្នាក់មួយផងបាទអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានតាំងពីដើមរហូតដល់ចប់